បុណ្យស័ក្តិអ្វីមិនស័ក្តិសមនឹងកូនមីងទេ ទៅហើយក្រោយ ហើយជួបហើយបិចហ្នឹង ដល់ឡាថៃ ខ្ញុំគិតថាខ្ញុំមិនស័ក្តិសមនឹងកូនមីងទេព្រោះខ្ញុំគ្រាន់តែជាអ្នកស្រែចម្ការមិនមានឋានៈបុណ្យស័ក្តិអ្វីមិនស័ក្តិសមនឹងកូនមីងទេ ជ្រុំហើយជឿ ខ្ញុំគិតថាខ្ញុំមិនស័ក្តិសមនឹងកូនមីងទេព្រោះខ្ញុំគ្រាន់តែជាអ្នកស្រែចម្ការមិនមានឋានៈបុណ្យស័ក្តិអ្វីមិនស័ក្តិសមនឹងកូនមីងទេ បិចមួយ កាត់ទៅដើមហ្នឹង អាត់ឯណាទៀត មិនអាត់ផ្ទះនេះ3ហើយស៊ីក្រោយក្រោយមក គាត់ឲ្យស៊ីឲ្យទៅមក អាបីរៀងស៊ីវាអត់ជាប់ ប្រាំលាក់អាត់ហាយមួយទៀត បីរៀងត្រឹមកំង ជុំអាចបែរតែ បីខ្ញុំគឺឲ្យនំនោះគឺឲ្យ អត់ពីបែរ អ អត់ទីអត់ទីហើយអាត់ចុះកោយទៀតស៊ីអាកោយអាត់កើនេះធំជាងគេហើយគេហើយណាទៀត រួច ហើយគេចុះតាំងពីមុន ទេមិនចុះទេគួយលេខគួយរបស់ ឯងលេងឯងទៅលេងមិនតន់ខាខាលេងប្លន់ចឹងមក ចាប់ជាប់ អូចាប់ជាប់លេងប្លន់វាបច្ច័យគេ ទុកអានេះដាល់ នេះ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 លើនេះរកពីឯងសិនមក បៀងយ៉ានេះ អារក ទុក ពីឯង មកលឹកនឹងទៅមក រកមកបើឡើងបើមក អើពីណាតាមបាន ឥឡូវបៀនឹងបៀងយ៉ា ពីអញទៀតអើយបើកស៊ី ឥឡូវមិន12ឃើញបៀតែមក ពីមុនតដៅរៀនដល់ឃើញបីលេងចង់តដៅ ចង់ដើមមក បៀឃើញចែកមកចឹងហើយថាបៀនឹងបៀងយ៉ា ចឹងនេះដាច់5